ឋានទូតអាមេរិកព្យាយាមកិច្ចមិនឆ្លើយនឹងសំណួររបស់ French News ពាក់ព័ន្ធនឹងសម្លេងសន្ទនាសម្ងាត់របស់លោកជុនច័ន្ទបតដែលនិយាយថាអាមេរិកមិនឲ្យវិទ្យុអាស៊ីសេរីផ្សាយពីភាពអវិជ្ជមានរបស់អាមេរិកកាំងមេបញ្ជាការកងពលតូចលេខ70ឧត្តមសេនីយ៍ឯកម៉ៅសុផាន់បានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងយ៉ាងដូចនេះថាកាលពីថ្ងៃទី23ខែមីនាឆ្នាំ2017កន្លងទៅលោកបានទទួលទានអាហារនិងសន្ទនាគ្នាជាមួយលោកជុនច័ន្ទបុតអនុប្រធានវិទ្យុអាស៊ីសេរីផ្នែកខេមរៈភាសានៅក្នុងភោជនីយដ្ឋានមួយកន្លែងឈ្មោះដាល់ដែលស្ថិតនៅខណ្ឌទួលកករាជធានីភ្នំពេញដែលមានរយៈពេល1ម៉ោង45នាទីនៅទីបំផុតខ្សែអត្តសម្លេងសន្តានសម្ងាត់រវាងឧត្តមសេនីយ៍ឯកម៉ៅសុផាន់និងលោកជុនច័ន្ទបុតនៅក្នុងឱកាសទទួលទានអាហារជាមួយគ្នានោះត្រូវបានឧត្តមសេនីយ៍ឯកម៉ៅសុផាន់ទម្លាយតាមរយៈ Fresh News ដែលជាបណ្ដាញព័ត៌មានអនឡាញដ៏ធំមួយនៅកម្ពុជាផ្នែកមួយនៃខ្សែអត្តសម្លេងដែលទម្លាយនោះត្រូវបានផ្សព្វផ្សាយនិងលើកយ៉ាងច្បាស់ច្បាស់ដោយលោកជុនច័ន្ទបុតបាននិយាយថាអាស៊ីសេរីអភិការអំពីអមេរិកទេដូច្នេះទុកតាអមេរិកគឺខុសយ៉ាងណាក៏ដោយបើអាស៊ីសេរីអត់ផ្សាយទេព្រោះថាគេឲ្យយើងផ្សាយតែពីរឿងក្នុងប្រទេសអានឹងក៏អានិយាយមក VOA ទៀតដែរនៅ VOA គេផ្សាយគោលនយោបាយរបស់អមេរិកបាទប៉ុន្តែព្រឹកខ្សែអមេរិកច្រើនណាស់ថារដ្ឋាភិបាលអមេរិកគឺខុសគឺជាបញ្ញាពីនេះមាន CNN មានស្អីបីអី ABC នឹងជារដ្ឋាភិបាលអមេរិកខ្សែយើងមកឲ្យរាជការពីអមេរិកទេយើងអត់មានអ្នកយកព័ត៌មានសម្រាប់រាជការពីអមេរិកទេក្រោយពីចេញផ្សាយនៅខ្សែអត្តសម្លេងសន្តានារបស់លោកជុនច័ន្ទបុតនិយាយបកអាក្រាតរិះគន់អាមេរិករួចហើយអង្គភាពព័ត៌មាន Fresh News បានផ្ញើជាសំណួរចំនួន2ទៅកាន់អ្នកនាំពាក្យស្ថានទូតអាមេរិកនៅថ្ងៃទី30ខែមីនាឆ្នាំ2018ជាមួយសំណួរថា1លោកជុនច័ន្ទបុតបាននិយាយថាសហរដ្ឋអាមេរិកបានដាក់គំនាបដល់វិទ្យុអាស៊ីសេរីមិនឲ្យផ្សព្វផ្សាយអំពីភាពអវិជ្ជមានណាមួយរបស់អាមេរិកពីដើមរហូតមកចំណុចនេះតើលោកគិតថានេះជាការគំរាមធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពវិជ្ជាជីវៈសារព័ត៌មាននិងភាពឯករាជ្យរបស់ប្រព័ន្ធផ្សព្វផ្សាយដែរឬទេ2តើលោកយល់យ៉ាងណាចំពោះលោកជុនច័ន្ទបុតដែលបានទម្លាយគោលការណ៍សម្ងាត់របស់វិទ្យុអាស៊ីសេរីដែលជាវិទ្យុរបស់សហរដ្ឋអាមេរិកទៅដល់មន្ត្រីយោធាជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាសំណួរចំនួន2នេះត្រូវបានលោក Aaron Spotche អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានឆ្លើយតបវិញប៉ុន្តែមិនចាំនឹងសំណួរឡើយព្រមទាំងស្នើឲ្យអង្គភាពព័ត៌មាន Fresh News ផ្ញើសំណួរនេះទៅកាន់វិទ្យុអាស៊ីសេរីនៅទីក្រុង Washington ដើម្បីឆ្លើយតបចម្លើយរបស់អ្នកនាំពាក្យទូតអាមេរិកមកសរសេរយ៉ាងដូចនេះថាយើងមានការសោកស្ដាយចំពោះ Fresh News ដែលបន្តប្រើប្រាស់ខ្សែអត្តសម្លេងដែលមិនមានការផ្ទៀងផ្ទាត់ហើយអាចជាការបែកធ្លាយខ្សែអត្តសម្លេងខុសច្បាប់ដែលនេះជាវិធីសាស្ត្របំផិតបំភ័យប្រឆាំងនឹងតួអង្គនៃព័ត៌មានផ្សព្វផ្សាយបកប្រឆាំងនិងសង្គមស៊ីវិលយើងស្នើឲ្យលោកបញ្ជូនសំណួរទៅវិទ្យុអាស៊ីសេរីប្រចាំរដ្ឋធានី Washington ដើម្បីស្នើសុំការអត្ថាធិប្បាយតាក់ទងនឹងគោលនយោបាយផ្នែកនិពន្ធអត្ថបទនិងសេចក្តីរាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីជាមួយនឹងចម្លើយនេះអង្គភាពព័ត៌មាន Fresh News សូមឆ្លើយតបថាអ្វីដែលអ្នកនាំពាក្យទូតអាមេរិកលើកឡើងថា Fresh News ប្រាយុទ្ធសាស្ត្របំផិតបំភ័យនិងព្យាយាមភ្ជាប់បញ្ហានេះទៅរឿងនយោបាយនោះគឺជាការលើកឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់ចំណែកខ្សែអត្តសម្លេងដែលផ្សព្វផ្សាយនេះត្រូវបានបញ្ជាក់ដោយលោកឧត្តមសេនីយ៍ឯកម៉ៅសុផាន់ដែលជាម្ចាស់និងជាដៃគូសន្តានាជាមួយលោកជុនច័ន្ទបុតនៅក្នុងខ្សែអត្តសម្លេងនោះសូមជម្រាបថានៅថ្ងៃទី30ខែមីនាឆ្នាំ2018តាមរយៈខ្សែអត្តសម្លេងសន្តានាសម្ងាត់របស់ឧត្តមសេនីយ៍ឯកម៉ៅសុផាន់បានឲ្យដឹងថាលោកជុនច័ន្ទបុតអនុប្រធានវិទ្យុអាស៊ីសេរីផ្នែកខេមរៈភាសាបានបកអាក្រាតយ៉ាងខ្លាំងក្លាទៅកាន់សហរដ្ឋអាមេរិកថាបានដាក់គំនាបដល់វិទ្យុអាស៊ីសេរីមិនឲ្យផ្សព្វផ្សាយអំពីភាពអវិជ្ជមានណាមួយរបស់សហរដ្ឋអាមេរិកតាំងពីដើមរហូតមកដល់ពេលនេះដែលការដាក់គំរាមបែបនេះបានធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពវិជ្ជាជីវៈនិងភាពឯករាជ្យរបស់ប្រព័ន្ធផ្សព្វផ្សាយ
ឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ